ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណក្រុមសមាជិកសភាអាមេរិកកាំងទាំងពីរគណៈបក្សណាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបង្កើនការដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាករណីរំលោភសិទ្ធិមនុស្សក្រុមគ្រួសារនិងសង្គមស៊ីវិលថ្កោលទោសសាលក្រមតុលាការខេត្តកោះកុងផ្ដន្ទាទោសសកម្មជនអង្គការមេដាធម្មជាតិ2នាក់ឲ្យជាប់គុក1ឆ្នាំអ្នកជំនាញស្វាគមន៍សេក្រារីព្រៀងបឋមនៃច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានអង្គការខ្មែរអាមេរិកកាំងគាំទ្រចលនាគណៈបក្សសង្គ្រោះជាតិដើម្បីបុព្វហេតុប្រជាធិបតេយ្យរួមនឹងព័ត៌មានដទៃទៀតបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបញ្ហារំលោភសិទ្ធិមនុស្សនិងរំលាយគណៈបកប្រឆាំងនៅកម្ពុជានៅតែមិនទាន់មានដំណោះស្រាយនៅឡើយទោះបីជាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលកម្ពុជាហើយផ្អាកជំនួយដល់ការបោះឆ្នោតក៏ដោយចុះនៅសប្តាហ៍នេះសមាជិកព្រឹទ្ធសភាអាមេរិកទាំងពីរគណៈបកគឺពីគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋបន្តស្វែងរកគំនាបបន្ថែមដើម្បីធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលកម្ពុជាស្ដារស្ថានភាពនយោបាយនៅកម្ពុជាឡើងវិញមន្ត្រីគណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចតែងតែចំអកថាយន្តការស្វែងរកអន្តរាគមន៍ពីសហគមន៍អន្តរជាតិជាយន្តការគ្មានប្រសិទ្ធភាពទោះជាធ្វើឡើងដោយសហរដ្ឋអាមេរិកក៏ដោយចុះមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់អាស៊ីសេរីថាកិច្ចប្រឹងប្រែងរបស់សមាជិកព្រឹទ្ធសភាអាមេរិកកាំងដែលស្នើសុំទៅឯកអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំអង្គការសហប្រជាជាតិឲ្យបង្កើនសម្ពាធលើកម្ពុជានឹងមិនមានប្រសិទ្ធភាពទេពីព្រោះកន្លងទៅនេះកូនស្រីលោកកឹមសុខាហ្នឹងក៏បានទៅប្រជុំជាមួយលោកស្រីហាឡេនឹងទៅប្រជុំជាមួយនឹងអចិន្ត្រៃយ៍ប្រចាំអង្គការសហជាតិរបស់អាមេរិកហើយនឹងអចិន្ត្រៃយ៍របស់ EU ជាមួយគ្នាម្ដងទៅហើយកាលពី2ខែមុនបានចង់ឲ្យព្យួរអាសនៈកម្ពុជានៅអង្គការសហជាតិខ្ញុំយល់ថាព្រោះដល់សម្ដៅនេះมันបានសម្រេចលទ្ធផលទេពីព្រោះវាផ្ទុយអំពីខ្លឹមសារនៃធម្មនុញ្ញអង្គការសហជាតិដែលណែនាំមិនឲ្យមានការលុកដៃជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសជាសមាជិករបស់អង្គការសហជាតិនឹងបាទកាលពីថ្ងៃទី24ខែមករាសមាជិកព្រឹទ្ធសភាអាមេរិកកាំងមកពីគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យចំនួន7រូបតំណាងដោយលោក Ben Cardin បានសរសេរលិខិតទៅឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិគឺអ្នកស្រី Nikki Haley ដើម្បីឲ្យបង្កើនការដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាចំពោះការរំលោភសិទ្ធិមនុស្សការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ខុសច្បាប់ការរំលាយគណៈបក្សប្រឆាំងការចាប់មេបក្សប្រឆាំងដាក់ពន្ធនាគារព្រមទាំងហាមមិនឲ្យមន្ត្រីបកប្រឆាំងជាង100អ្នកធ្វើនយោបាយលិខិតរបស់សមាជិកព្រឹទ្ធសភាអាមេរិកបន្តទៀតថាការវាយប្រហារទូទៅរបស់រដ្ឋាភិបាលកម្ពុជាទៅលើគណៈបកប្រឆាំងទៅលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យគឺកំពុងតែបង្ហាញពីការវាយប្រហារដែលមិនធ្លាប់មានលើប្រជាធិបតេយ្យដែលកំពុងដុះពន្លកនិងផុយស្រួយនៅកម្ពុជាពួកគេបន្តថាហេតុផលទាំងនេះហើយដែលធ្វើឲ្យពួកគេស្នើឲ្យអ្នកស្រីឯកអគ្គរដ្ឋទូត Nikki Haley អំពាវនាវឲ្យបានខ្លាំងក្លាដល់ដៃគូនិងសម្ព័ន្ធមិត្តនៅក្រមព្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលើកអំពីបញ្ហាទាំងឡាយនេះនៅឯសន្និបាតរបស់ក្រមព្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅក្នុងពេលខាងមុខពួកគេស្នើបន្តថានៅក្នុងសន្និសីទពិសេសនេះអ្នកស្រី Nikki Haley នឹងធ្វើការជាមួយរដ្ឋាភិបាលនានាឲ្យចេញសេចក្តីសម្រេចមួយទៀតថ្កោលទោសទង្វើរដ្ឋាភិបាលកម្ពុជានៅលើវេទិកាអន្តរជាតិបាទលោកនៅនាងជាទីមេត្រីអង្គការខ្មែរអាមេរិកកាំងដើម្បីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគាំទ្រចលនាសង្គ្រោះជាតិដើម្បីបុព្វហេតុប្រជាធិបតេយ្យបាទនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយផ្សាយចេញកាលពីរាត្រីទី25ខែមករាម្សិលមិញនេះអង្គការខ្មែរអាមេរិកស្វាគមន៍ចលនាសង្គ្រោះជាតិដោយសេចក្តីប្រកាសព័ត៌មានសរសេរថាគឺដោយសារតែជាចលនាអហិង្សាបង្កើតឡើងដើម្បីលើកស្ទួយប្រជាបតីការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌និងដើម្បីស្វែងរកយុត្តិធម៌នឹងការគោរពសិទ្ធិមនុស្សនៅកម្ពុជាអង្គការនេះអះអាងថាចលនាសង្គ្រោះជាតិនេះមានគោលដៅស្របទៅនឹងបំណងរបស់អង្គការដែរការប្រកាសគាំទ្រចលនាសង្គ្រោះជាតិពីសំណាក់សហគមន៍ខ្មែរនៅអាមេរិកនេះធ្វើឡើង3ថ្ងៃនៅមុនពិធីប្រកាសជាផ្លូវការនៃចលនាសង្គ្រោះជាតិចលនាសង្គ្រោះជាតិដែលផ្ដួចផ្ដើមបង្កើតឡើងដោយថ្នាក់ដឹកនាំមួយចំនួននៃគណៈបក្សសង្គ្រោះជាតិគ្រោងនឹងប្រកាសជាផ្លូវការនៅ
្ងៃទី28ខែមករាខាងមុខនេះនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាបលូននេះជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលស្វាគមន៍សក្តីព្រៀងបឋមនៃច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានដែលសាធារណជនទន្ទឹងរង់ចាំអស់រយៈពេលច្រើនឆ្នាំមកហើយនាយកប្រតិបត្តិស្តីទីនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM លោកនុបវីថ្លែងប្រាប់អាស៊ីសេរីថាសក្តីព្រៀងបឋមនេះអាចទទួលយកបានព្រោះចំណុចមួយចំនួនដែលជាការទាមទាររបស់ក្រុមអ្នកសារព័ត៌មានរបស់អង្គការសង្គមស៊ីវិលនឹងសាធារណជនតាក់ទងនឹងប្រភេទព័ត៌មានសម្ងាត់នោះត្រូវបានចែកលម្អិតហើយម្យ៉ាងវិញទៀតខ្លឹមសារនៃមាត្រានិងកថាខណ្ឌមួយចំនួនដែលជាក្តីព្រួយបារម្ភនិងជាហានិភ័យសម្រាប់អ្នកផ្ដល់និងអ្នកស្នើសុំព័ត៌មាននោះនៅក្នុងសេចក្តីព្រៀងច្បាប់លើកមុនក៏ត្រូវបានគេលុបចោលដែរទោះជាយ៉ាងនេះក្តីលោកនុកវីអះអាងថានៅមានចំណុចមួយទៀតដែលមិនទាន់បញ្ចូលក្នុងសេចក្តីព្រៀងច្បាប់នេះនៅឡើយគឺចំណុចតាក់ទងនឹងការដំកល់ផលប្រយោជន៍សាធារណៈជាធំដែលចំណុចនេះតម្រូវឲ្យស្ថាប័នរដ្ឋមិនត្រូវចេះតែបដិសេធទៅនឹងសំណើសុំព័ត៌មានដោយអះអាងថាប្រភេទព័ត៌មានដែលស្នើសុំនោះជាព័ត៌មានសម្ងាត់ហើយអាចប៉ះពាល់ដល់សន្តិសុខជាតិនោះទេអង្គការសង្គមស៊ីវិលកំពុងតែស្នើឲ្យបញ្ចូលប្រការនេះទៅក្នុងសេចក្តីព្រៀងច្បាប់នោះចំណែកមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃសមាគមអាត6លោកសឹងសែនករណាថ្លែងថាច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននេះគឺជាការចង់បានរបស់សាធារណជនក៏ប៉ុន្តែដើម្បីឲ្យច្បាប់នេះអាចអនុវត្តទៅបានដោយរលូនវាទាមទារឲ្យមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយម្យ៉ាងវិញទៀតក្រសួងសម័យត្រូវបង្កើនយន្តការតាមដាននិងដាក់ទោសទណ្ឌដល់មន្ត្រីសាធារណៈទាំងឡាយណាដែលមិនគោរពតាមបទបញ្ញត្តិនៃច្បាប់នេះសេចក្តីព្រៀងបឋមនៃច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននេះរួមមាន9ជំពូកនិង38មាត្រាក្រោយពេលធ្វើបច្ចុប្បន្នភាពនៅថ្ងៃទី26មករានេះបន្ទាប់ពីបញ្ចប់ការតាក់តែងក្រសួងព័ត៌មាននិងអង្គការ UNESCO គ្រោងនឹងប្រកាសសេចក្តីព្រៀងច្បាប់បឋមនេះជាផ្លូវការនៅថ្ងៃទី31ខែមករាខាងមុខនេះមុននឹងបញ្ជូនទៅគណៈកម្មការអន្តរក្រសួងនីតិស្តីការរដ្ឋមន្ត្រីដើម្បីប្រជុំត្រួតពិនិត្យនិងបញ្ជូនបន្តទៅរដ្ឋសភាដើម្បីប្រជុំអនុម័តបាទសាលាដំបងខេត្តកោះកុងបានចេញសាលក្រមសម្រាប់ផ្ដន់ទារទោសលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីដែលជាសកម្មជនអង្គការមេដាធម្មជាតិឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំក៏ប៉ុន្តែដោយអនុវត្តទោសចំនួន5ខែសល់ពីនេះនឹងឈួរទោសទាំងអស់និងបង្គាប់ឲ្យបង់ប្រាក់ពិន័យម្នាក់ចំនួន1លានរៀលនៅរសៀលថ្ងៃទី26មករានេះក្រមគ្រួសារនិងអង្គការសង្គមស៊ីវិលហៅការសម្រាប់ផ្ដន់ទារទោសសកម្មជនអង្គការមេដាធម្មជាតិចំនួន2នាក់ឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំនឹងបងប្រាក់វិន័យនេះថាជារឿងអយុត្តិធម៌ម្ដាយលោកហ៊ុនវណ្ណៈគឺអ្នកស្រីទីម៉ារីស្នើសុំឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទាំងឡាយនិងបញ្ចប់សំណុំរឿងមួយនេះពីព្រោះពួកគេទាំងពីរនាក់បំពេញការងារមិនមែនសម្រាប់ផលប្រយោជន៍ផ្ទាល់ខ្លួននោះឡើយគឺជាផលប្រយោជន៍សម្រាប់សង្គមជាតិតែប៉ុណ្ណោះអ្នកស្រីហៅការចោទប្រកាន់កន្លងមកថាគឺជារឿងអយុត្តិធម៌ការប្រកាសសាលក្រមនេះគឺមានការចូលរួមពីក្រុមគ្រួសារជនជាប់ចោទមេធាវីឲ្យជនជាប់ចោទអង្គការសង្គមស៊ីវិលរួមទាំងសកម្មជនដីធ្លីផងគិតមកដល់ថ្ងៃប្រកាសសាលក្រមនេះអ្នកទាំងពីរជាប់ពន្ធនាគាររយៈពេលជាង4ខែហើយនឹងត្រូវអនុវត្តទោសរយៈពេលកន្លះខែទៀតមុននឹងត្រូវបានដោះលែងលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ខ្លួនកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017ក្រោយពេលដែលអ្នកទាំងពីរបានជិះទូកថតរូបភាពនិងថតវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកា2គ្រឿងក្នុងលំហសមុទ្រនៅស្រុកគិរីសាគរខេត្តកោះកុងដើមបណ្ដឹងក្នុងសំណុំរឿងនេះគឺក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងហៅកាត់ថា SEZ កោះកុងរបស់អុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាជាមេបនលបែងដែលមានឥទ្ធិពលនិងជាអ្នករកស៊ីនាំចេញខ្សាច់ទៅខេត្តកោះកុងបាទដូចខ្ញុំបាទបានជម្រាបបើសិនជាលោកដែលនាងបានតាមដានការផ្សាយវិទ្យុរបស់យើងនៅមុននេះបន្តិចថានៅក្នុងការផ្សាយទូរទស្សន៍នេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិគឺអ្នកនាងលឹមកឹមសួរបន្ថែមដើម្បីចង់ដឹងពីប្រតិកម្មរបស់អ្នកនាងតាក់ទងក្នុងរឿងក្តីក្តាំងនេះសូមជម្រាបសួរលឹមកឹមសួរបាទ
តែជឿសុរពូបាទអឺលឹមគឹមសួរការពិតនឹងតាំងពី2អ្នកអឺសកម្មជននៃអង្គការមេដាធម្មជាតិនេះត្រូវបានគេចាប់ខ្លួនមកយើងសម្ភាសលឹមគឹមសួរច្រើនណាស់ដើម្បីឲ្យបានដឹងប្រតិកម្មដឹងទស្សនៈរបស់លឹមគឹមសួរពីព្រោះថាលឹមគឹមសួរជាសហការីរបស់2អ្នកនេះផ្ទាល់ឥឡូវនេះទីបំផុតទៅដូចអាលិចបាននិយាយពីម្សិលមិញអញ្ចឹងអាលិចដូចបានដឹងមុនអាលិចថាការកាសាក្រមនេះភាគច្រើនអាចគេរកឃើញថាមានទួសក៏ប៉ុន្តែក៏គេនឹងព្យួរទួសដូច្នេះក៏ត្រឹមត្រូវហើយតាមអាលេខនិយាយគេកាត់ទួសឲ្យជាប់ពន្ធនាគារមួយឆ្នាំមែនក៏ប៉ុន្តែឲ្យជាប់ពន្ធនាគារតែ5ខែទេសល់ពីនឹងអាចចេញទៅក្រៅឃុំបានដូច្នេះនៅតែជាងកន្លះខែទៀតទេប៉ុនយ៉ាងណាក៏ដោយចុះពួកគាត់ក៏ត្រូវការរកឃើញការមានទួសដែរចំពោះការមានទួសនៃជនពីរនាក់នេះលឹមគុំសួរគិតយ៉ាងម៉េចដែរទទួលយកបានទេថាគាត់នឹងឯងជាជនមានទោសត្រូវជាប់ពន្ធនាគារមួយឆ្នាំហើយបងលុយមកលៀនទៀតចាអឺសម្រាប់ខ្ញុំបើសង្កេតមើលការបាក់អឺកាត់ក្តីការពីម្សិលមិញដោយសារតែខ្ញុំបានចូលរួមដែរហើយបើខ្ញុំរៀបរាប់ឡើងវិញហ្នឹងគឺឃើញថាតាមបណ្ដឹងលោកច័ន្ទណាក្រីដែលជាតំណាងរបស់ក្រុមហ៊ុនបច្ចៈទេថាមិនមែនជាក្រុមហ៊ុន SEZ ទេដែលជាអ្នកអឺនេះហ្នឹងគឺក្រុមហ៊ុន LYP LYP របស់លីយងផាត់ LYP លីយងផាត់តែម្ដងបាទសុំទោសមិនមែនក្រុមហ៊ុន SEZ ទេលីយងផាត់ LYP បាទសូមអរគុណបាទសូមជឿទៀតហើយតំណាងរបស់ក្រុមហ៊ុន LYP ហ្នឹងគឺលោកច័ន្ទណាក្រីដែលតាំងតែពីគាត់ប្តឹងមកគឺយើងឮតែឈ្មោះគាត់ទេហើយសម្រាប់ព័ត៌មានផ្សេងផ្សេងទាំងអស់គឺយើងដែលផ្ដល់ទៅចៅក្រមតំណាងអัยការកលាបញ្ជាហ្នឹងគឺបានមកពីលោកច័ន្ទណាក្រីរួមជាមួយនឹងបុគ្គលិកក្រុមហ៊ុនទាំងអស់ហើយសម្រាប់ផកតាងឯផ្សេងផ្សេងហ្នឹងគឺវាមិនអាចដាក់បន្ទុកទៅលើសកម្មជនយោបាននេះដោយសារតែរូបភាពមួយចំនួនដែលគាត់បង្ហាញនៅក្នុងសាលសាវនាកម្មសាលមិញហ្នឹងវាសិតតែរូបចាស់ចាស់ហើយមានទាំងរូបខ្ញុំផងដែរដែលគាត់យកចេញពីកាមេរ៉ាហ្នឹងហើយវាមិនមែនជារូបភាពដែលរូបសល់នៅក្នុងកាមេរ៉ាចាស់លោកសល់នៅក្នុង memory ចាស់ចាបាទចាហើយវាដូចជាមិនពាក់ព័ន្ធជាមួយនឹងសកម្មភាពកាលពីថ្ងៃទី12ថ្ងៃទី13 12ហ្នឹងទេអញ្ចឹងហើយសម្រាប់ខ្ញុំយល់ថាការកាត់ទោសសម្រាប់ថ្ងៃនេះគឺអត់យុត្តិធម៌សោះតែម្ដងប៉ុន្តែខ្ញុំគិតថាគ្រាន់តែកាត់ទោសដើម្បីឲ្យជាការល្អមើលឯងចឹងទៅហើយយើងឃើញថាមហាជនគាត់មើលឃើញថាអ្នកទាំងពីរហ្នឹងអត់មានទោសអញ្ចឹងណាអញ្ចឹងបើសិនជាគាត់យូរពេកនៅក្នុងពន្ធនាគារវាដូចអក្រក់មើលពេកអញ្ចឹងហើយគាត់ក៏សម្រាលទោសដែលយើងឃើញថាបើសិនជាមាត្រា302 305ហើយនិងមាត្រា495ហ្នឹងបាត់ញុយញងហើយជាមួយនឹងបាត់ប៉ះពាល់ដល់សិទ្ធិខាងបុគ្គលរូបភាពនឹងជាអាតហ្នឹងគឺវារហូតដល់3ឆ្នាំប៉ុន្តែសម្រាលទោសនៅសល់ត្រឹមតែ1ឆ្នាំហើយពីនេះជាប្រាក់មលានរៀលប៉ុន្តែគួរយ៉ាងណាគឺយើងគិតថាវានៅតែអត់យុត្តិធម៌សម្រាប់ខ្ញុំដែលធ្វើការងារជាមួយគាត់ហើយខ្ញុំក៏ជាសកម្មជនធ្វើការងារបរិស្ថានដែរខ្ញុំដូចជាអត់សុខចិត្តទេខ្ញុំអត់សប្បាយចិត្តជាមួយការកាត់ទោសហ្នឹងទេតែយ៉ាងណាក៏យើងគាត់បើថាគាត់អាចនឹងមានសេរីភាពនៅថ្ងៃទី11ឬ12ខាងមុខហ្នឹងដែរកន្លះខែទៀតជាងនេះបាទបញ្ញាណាក៏ដោយចុះតើឥទ្ធិពលនៃការចាប់ខ្លួននៃការរកឃើញថាពួកគាត់មានទោសនេះតើអាចជះឥទ្ធិពលដល់យុវជនដទៃទៀតដែលងើបឡើងតាមការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឲ្យជួយការពារបរិស្ថាននឹងដែរទេបើនៅទៅពេលដែលពួកគាត់ស្វែងរកព័ត៌មានដោយខ្ញុំបាទបានរៀបរាប់នៅក្នុងការផ្សាយវិទ្យុអំបញ្ញមិញអញ្ចឹងការដែលស្វែងរកព័ត៌មាននេះការពិតគឺជាការស្វែងរកព័ត៌មានដែលមានចែងនៅក្នុងច្បាប់អន្តរជាតិដែលប្រទេសកម្ពុជាទទួលយកថាជាច្បាប់ជាតិរបស់ខ្លួនមាត្រា19នៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សនេះគឺបានចែងថាអ្នកណាក៏ដោយក៏មានសិទ្ធិក្នុងការស្វែងរកព័ត៌មានទទួលផងស្វែងរកព័ត៌មានតាមគ្រប់មធ្យោបាយមានន័យថាតាមវិទ្យុតាមទូរស័ព្ទក៏ដោយតាមទៅដល់ផ្ទាល់ក៏ដោយថតរូបកាមេរ៉ា Fix ក៏ដោយឬមួយក៏ថតវីដេអូក៏ដោយមិនអាចមានទោសទេបើតាមច្បាប់នឹងគឺថាអាចមានសិទ្ធិស្វែងរកព័ត៌មានហើយស្វែងហើយផ្សាយបានទៀតទីបំផុតគេចាប់ពួកគាត់ដាក់គុកដដដែលហើយរកឃើញថាមានទោសដដដែលសំរួលរបស់ខ្ញុំបកទៅខាងដើមវិញតើអាចជាឥទ្ធិពលបែបណាដែរទេដល់យុវជនឬមួយក៏យុវជនមិនខ្វល់ខ្វាយទេមិនភ័យខ្លាចទេនៅតែចូលរួមតាមការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមឆន្ទៈចង់ការពារបរិស្ថានការពារជាតិរបស់ខ្លួនផ្ទាល់ខ្លួនបាទ
យើងឃើញថាមួយរយៈកន្លងមកហ្នឹងมันជាដូចជាមិនមានចក្ខុពលអីទេព្រោះថាសកម្មភាពដែលធ្វើការងារគឺនៅតែធ្វើតដែលហើយរួមទាំងមានយុវជនផ្សេងផ្សេងទៀតដែលគាត់បានផ្ញើសារតាមរយៈ Facebook ខ្ញុំផ្ទាល់ក៏ដូចជាតាមរយៈ page មួយចំនួនដែលយើងធ្វើការងារទៅលើការងារបរិស្ថានហ្នឹងគឺគាត់បានផ្ញើសារមកលើទឹកចិត្តបងវណ្ណៈហើយនឹងគុនឌីហើយក៏លើកទឹកចិត្តខ្ញុំផ្ទាល់ក៏ដូចជាគាត់ចង់ចូលរួមជាមួយយើងហើយពេលដែលយើងមានសកម្មភាពការងារក៏ដូចជាមានកម្មវិធីដែលផ្សព្វផ្សាយទៅលើបរិស្ថានគឺគាត់តែងតែចូលរួមអញ្ចឹងខ្ញុំគិតថាវាដូចជាអត់មានចក្ខុពលទេជួនកាលមិនជួនកាលទេអាកាលដែលធ្វើបែបហ្នឹងគឺយើងដឹងហើយថាគាត់ហ្នឹងធ្វើដើម្បីគម្រាមកំហែងទៅដល់យុវជនផ្សេងទៀតក៏មកចូលរួមឬក៏ដើម្បីឲ្យខ្លាចណាប៉ុន្តែជាក់ស្ដែងយើងថាពួកគាត់អត់ខ្លាចផងដូចជាយើងឃើញការពីប្រហែលខែមុនអញ្ចឹងគឺយើងធ្វើកម្មវិធីមួយចុះទៅសេសានចុះទៅអីហ្នឹងគឺមានយុវជនច្រើនមែនទែនគាត់ចូលរួមអញ្ចឹងបានន័យថាគាត់អត់ខ្លាចទេមានតែគាត់ហ្នឹងកាន់តែឈឺចាប់ហើយកាន់តែចង់ចូលរួមបន្ថែមទៀតបាទឥឡូវនេះធ្វើត្បិតតែអ្វីដែលគេធ្វើនេះធ្វើឲ្យយុវជនមិនខ្លាចក៏ដោយចុះហើយអ្នកនាងគឹមសួរថាការកាត់ក្តីនេះការចាប់ពួកគាត់នេះហើយកាត់ក្តីថាជាប់ពន្ធនាគារមួយឆ្នាំនេះអត់ទទួលយកបានទេអយុត្តិធម៌តើមានគម្រោងប្តឹងតបវិញទេជិះជាងគ្រាន់តែថាគេអាជ្ញាធរប្តឹងយើងចាប់យើងតែរហូតតើអ្នកដែលត្រូវគេប្តឹងហើយចាត់ទុកថាអយុត្តិធម៌នេះឬមួយគ្រាន់តែចេញពីពន្ធនាគារមកវិញមកក៏អរគុណហើយលើកដៃសំពះទៅអរគុណហើយបានលែងខ្ញុំមកវិញឬមួយក៏អាចប្តឹងអាចតាក់ទងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេថាគេមិនគោរពបញ្ជារបស់គាត់ទេដែលគាត់អំពាវនាវឲ្យយុវជនចូលការពារបរិស្ថាននេះតែបើយើងគិតទៅខុសវិញហ្នឹងវាអយុត្តិធម៌ដែរដែលសារតាមិនធម្មតាសម្ដេចគាត់បានលើកឡើងថាឲ្យយុវជនចូលរួមការពារបរិស្ថាននេះសម្បីតែក្រសួងដែលពាក់ព័ន្ធហ្នឹងក៏គាត់បានលើកឡើងដែរថាសូមឲ្យយុវជនទាំងអស់ហ្នឹងចូលរួមការពារបរិស្ថានហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងឃើញថាកាលពីចុងឆ្នាំ2016ហ្នឹងលោកពូសុយសាមក៏គាត់បានលើកឡើងនៅពេលដែលគាត់ទៅកោះស្លៅតាក់ទងជាមួយនឹងការបូមខ្សាច់ហ្នឹងជាមួយនឹងក្រសួងលោកពូមីងសក្តិរាអីហ្នឹងគឺគាត់បានលើកឡើងថាឲ្យយុវជនទាំងអស់ចូលរួមតាមដានឃ្លាំមើលការនាំខ្សាច់ចេញក៏ដូចជាការបូមខ្សាច់អញ្ចឹងខ្ញុំគិតថាអ្វីដែលពួកយើងកំពុងតែធ្វើហ្នឹងវាអត់ខុសពីអនុសាសន៍របស់ថ្នាក់ដឹកនាំទាំងអស់ទេហើយមួយទៀតសម្រាប់រឿងថាតាប្តឹងតឬក៏មិនតហ្នឹងសម្រាប់ខ្ញុំគឺកន្លងមកគឺខ្ញុំបានស្វែងរកជួយស្វែងរកយុត្តិធម៌ជូនវណ្ណៈហើយនឹងគុនឌីឲ្យគាត់បានចេញពីពន្ធនាគារអញ្ចឹងទោះបីជាការអនុវត្តទោសនៅក្នុងថ្ងៃនេះមិនយុត្តិធម៌សម្រាប់ពួកគាត់តែយ៉ាងណាគឺគាត់នឹងមានសេរីភាពនៅពេលកន្លងខែទៀតអញ្ចឹងសម្រាប់ការប្តឹងតបតឬយ៉ាងណាគឺខ្ញុំអត់ទាន់អាចឆ្លើយថាប្តឹងតវិញឬក៏យ៉ាងម៉េចទេគឺខ្ញុំចង់ឲ្យពួកគាត់ដែលជាសម័យខ្លួនហ្នឹងឆ្លើយដោយខ្លួនឯងថាគាត់ចង់ប្តឹងតឬយ៉ាងណាប៉ុន្តែខ្ញុំគិតថាសម្រាប់ពួកគាត់ក៏ប្រហែលជាពួកគាត់មិនសុខចិត្តដូចតែពួកខ្ញុំអញ្ចឹងប៉ុន្តែធ្វើយ៉ាងណាឲ្យយើងបានមានសេរីភាពសិនហើយខ្ញុំចង់បន្ថែមបន្តិចតាក់ទងជាមួយនឹងសំណួរពីមុនអញ្ចឹងដែរគឺពួកខ្ញុំដែលជាយុវជនដែលជាសកម្មជនធ្វើការងារបរិស្ថាននេះគឺមិនមែនតែធ្វើទេគឺយើងធ្វើតាំងពីជំនាន់កាលពេលនៅអរ៉ៃរហូតដល់ពេលនេះអញ្ចឹងហើយយើងឃើញថានៅអរ៉ៃគឺយើងទទួលបានជោគជ័យហើយសំបីតរឿងខ្សាច់ក៏យើងទទួលបានជោគជ័យគឺគាត់តែងនិយាយថាការដែលយើងធ្វើហ្នឹងគឺយើងធ្វើនៅពីមានអ្នកណានៅពីក្រោយខ្នងឬក៏អីចឹងយើងសូមបញ្ជាក់ថាអ្នកដែលនៅពីក្រោយខ្នងពួកយើងគឺប្រជាពលរដ្ឋរងគ្រោះអញ្ចឹងគឺប្រជាពលរដ្ឋរងគ្រោះគាត់អត់មានចំណេះដឹងគាត់ខ្លាចគាត់អត់ហ៊ាននិយាយសូមបែរទៅរឿងខ្សាច់ហ្នឹងក៏អញ្ចឹងដែរបើសិនជាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានគាត់អត់រាយការណ៍មកពួកយើងទេសួរថាយើងដឹងអត់ហើយអ្វីដែលយើងធ្វើហ្នឹងគឺគោរពទៅតាមគោលការណ៍នៃច្បាប់ដែលប្រជាពលរដ្ឋយើងមានតួនាទីនៅក្នុងការចូលរួមក្នុងកិច្ចការងារសង្គមការពារបរិស្ថានអីហ្នឹងហើយអញ្ចឹងបើសិនជាគាត់មិនអនុញ្ញាតឲ្យយើងធ្វើគឺបានន័យថាគាត់ជាអ្នករំលោភច្បាប់មិនមែនយើងទេចាសនឹងលោកពូបាទអរគុណច្រើនខ្ញុំនឹងមិនមានសំណួរអីតទៅទៀតទេគ្រាន់តែបានដឹងថាកញ្ញាមិនទទួលយកទេការកាត់ក្តីនេះហើយនឹងទុកភារៈឲ្យគាត់ទាំងពីរនាក់នឹងតែម្ដងពេលដែលគាត់ចេញពីគុកមកគឺហ៊ុនវណ្ណៈហើយនឹងដឹមគុឌីថាតើគាត់នឹងធ្វើអ្វីជាបន្តទៅទៀតក៏ប៉ុន្តែសំណួរចុងក្រោយតើចំពោះកញ្ញាវិញចំពោះអ្នកនាងវិញតើអ្នកនាងកំពុងតែមានផែនការអីធ្វើអីដែរពេលនេះតាក់ទងទៅនឹងការពារបរិស្ថាននោះបាទជាក់ស្ដែងគឺយើងឃើញថាការបូមខ្សាច់ហ្នឹងគឺអត់ទាន់ប្រឈប់ទេគឺនៅមានតំបន់មួយចំនួនគឺនៅតែមានការបូមខ្សាច់
ហើយក្រសួងប្រកាសថាប្រឈប់ការបងខ្សាច់មិនបើយើងឃើញតែមានការបងខ្សាច់ដូចជានៅតំបន់សែបលនឹងអីហ្នឹងគឺបើសិនជាការបងខ្សាច់ហ្នឹងដឹកទៅពលប្រើប្រាស់នៅក្នុងស្រុកខ្ញុំគិតថាវាមិនមែនមានទំហំធំដល់ថ្នាក់ហ្នឹងទេប៉ុន្តែឥឡូវយើងឃើញថាគំនរខ្សាច់នៅស្រុកស្រែអំបិលនៅតាតៃនៅតំបន់ផ្សេងផ្សេងហើយដូចនៅក្នុងរូបភាពដែលបង្ហាញនេះគឺការឋានលៀងខ្សាច់លៀងអីដែលនៅកោះស្លៅហ្នឹងគឺអត់ទាន់បានរស់រើទេគឺនៅតែឯងចឹងសម្រាប់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានគាត់នៅតែមានការព្រួយបារម្ភថានឹងមានការបងខ្សាច់នៅតាមដងព្រែកដែរហើយសម្រាប់ខ្ញុំគឺតំបន់អរ៉ាញ់គាត់យើងអត់បានបោះបង់ដែរគឺយើងនៅតែបន្តការពារតំបន់អរ៉ាញ់ព្រោះឥឡូវនេះគឺផ្លូវធ្វើរួចហើយហើយក៏យើងអត់ដឹងថាថ្ងៃអនាគតទៅនឹងមានអ្វីកើតឡើងទៀតដែរអញ្ចឹងយើងនៅជាមួយប្រជាជនរហូតហើយតំបន់ផ្សេងៗទៀតដូចជាតំបន់សេសានអីប្រជាជនជនជាតិដើមភាគតិចដែលគាត់មិនអាចមករស់នៅតំបន់ដែលដូចជាតំបន់ទីក្រុងគាត់ធ្លាប់រស់នៅតំបន់គាត់អរករអ្នកណាគាត់ហើយបើសិនបដិញ្ញពួកគាត់ចឹងគាត់ទៅរស់នៅណាអញ្ចឹងយើងនៅតែបន្តធ្វើការងារនឹងដដែលក្នុងនាមខ្ញុំជាយុវជនខ្មែរជាប្រជាពលរដ្ឋខ្មែរហើយខ្ញុំអនុវត្តទៅតាមច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងថាយើងត្រូវតែចូលរួមការពារសង្គមយើងទាំងអស់គ្នាខ្ញុំគិតថាតើតមានលុយបានធ្វើបានដូចនៅក្នុងសាវនាការលោកលោកពុំបងប្រុសមេធាវីគាត់សួរថាតើសកម្មជនយើងមានប្រាក់កម្រៃមកពីណាបានយើងខំប្រឹងធ្វើការងារទាំងអស់ហ្នឹងខ្ញុំគិតថាសម័យហ្នឹងមានតាមួយចំនួនលោកធំដែលគាត់កំពុងតែធ្វើបាបប្រជាពលរដ្ឋដែរគាត់គិតតែពីរឿងប្រាក់កាតែសម្រាប់យើងប្រជាពលរដ្ឋក្រីក្រយើងគិតថាមានបបិនណាយើងអាចចាយប៉ុណ្្នឹងបានហើយសំខាន់កុំតែធ្វើបាបយើងទៅបានហើយចាត់ពួកខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនចំពោះឆន្ទៈហើយនិងភាពក្លាហានរបស់អ្នកនាងហើយខ្ញុំគ្មានអ្វីនិយាយក្រៅពីសូមជូនពរឲ្យប្រកបការងារដើម្បីក្នុងការថែរក្សាបរិស្ថានថែរក្សាព្រៃឈើថែរក្សាសមុទ្ររបស់យើងឲ្យបានគង់វង្សតទៅទៀតហើយសូមឲ្យមានសុវត្ថិភាពក្នុងភារកិច្ចការពារបរិស្ថាននេះបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទលោកនាងជាទីមេត្រីមេធាវីការពារក្តីឲ្យអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ួនឈិននិងលោកយាងសុធិរិនហៅយាងសុធិមេត្តាក្រួងបណ្ដឹងឧទោនៅសប្ដាហ៍ក្រោយប្រឆាំងនឹងដីកាសម្រេចរបស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញដែលមិនព្រមប្រគល់សម្ភារៈដែលអាញាធរចាប់យកទៅឲ្យគ្រួសារវិញបាទនេះគឺជាបណ្ដឹងលើកទី3ហើយក្នុងសំណុំរឿងសូមឲ្យតុលាការប្រគល់វត្ថុដែលចាប់បានយកទៅនោះលោកមេធាវីកែវវណ្ណីដែលការពារក្តីឲ្យអ្នកទាំងពីរឲ្យអាស៊ីសេរីដឹងនៅថ្ងៃសុក្រទី26មករានេះថាមូលហេតុដែលលោកប្តឹងឧទោដោយសារតែចៅក្រមស៊ើបសួរមិនព្រមប្រគល់សម្ភារៈឲ្យកូនក្តីលោកវិញសោះសម្ភារៈទាំងនោះរួមមានទូរស័ព្ទដៃចំនួន4គ្រឿងទូកុំព្យូទ័រមួយចំនួនកាមេរ៉ានិងសម្ភារៈមួយចំនួនទៀតចៅក្រមស៊ើបសួរសម្រាប់ទាត់ចោលពាក្យសុំនេះដោយលើកហេតុផលថាសម្ភារៈទាំងអស់នេះកំពុងស្ថិតក្នុងការស៊ើបអង្កេតក៏ប៉ុន្តែលោកកែវវណ្ណីដែលជាមេធាវីអះអាងផ្ទុយទៅវិញថាសម្ភារៈទាំងនេះមិនស្ថិតក្នុងការស៊ើបអង្កេតតទៅទៀតឡើយបាទលោកនាងជាទីមេត្រីក្រសួងយុតិធម៌បង្កើតសាលាឧទ្ធរតាមខេត្តជាលើកដំបូងនៅខេត្តត្បូងឃ្មុំនេះគឺជាសាលាឧទ្ធរទី2បន្ទាប់ពីសាលាឧទ្ធរទី1បានបង្កើតឡើងតាំងពីឆ្នាំ1993នៅរាជធានីនេះភ្នំពេញកាលពីថ្ងៃប្រហ័សទី25ម្សិលមិញក្រដំណាងក្រសួងយុតិធម៌អភិបាលខេត្តត្បូងឃ្មុំព្រមទាំងប្រធានសាលាដំបងខេត្តនឹងចៅក្រមបានធ្វើពិធីក្រុងពលីបើកការដ្ឋានសាងសង់អគារសាលាឧទ្ធរដែលមានទីតាំងស្ថិតនៅទីរួមខេត្តត្បូងឃ្មុំសាលាឧទ្ធរគឺជាសាលាជំរះក្តីថ្នាក់ទី2មានសមត្ថកិច្ចដោះស្រាយចំពោះបណ្ដឹងឧទ្ធរទាំងឡាយណាដែលគូភាគីនៃរឿងក្តីកើតទុក្ខមិនសុខចិត្តបន្ទាប់ពីមានសេចក្តីសម្រេចរបស់សាលាដំបងខេត្តឬរាជធានីរួចហើយក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរមានចៅក្រម3រូបអ្នកនាំពាក្យក្រសួងយុតិធម៌លោកជីនម៉ាលីនធ្លាប់ប្រាប់សារព័ត៌មានក្នុងស្រុកថាក្រសួងយុតិធម៌គ្រោងនឹងបង្កើតសាលាឧទ្ធរចំនួន3រួមមាននៅខេត្តត្បូងឃ្មុំបាត់ដំបងនិងខេត្តព្រះសីហនុហើយគោលបំណងនៃការបង្កើតសាលាឧទ្ធរនេះគឺដើម្បីបង្ខិតសេវាយុតិធម៌នេះឲ្យទៅគៀកចិត្តប្រជាពលរដ្ឋនិងដើម្បីឲ្យប្រជាពលរដ្ឋអាចចំណេញទាំងពេលវេលានិងថវិកាដោយមិនចាំបាច់មករាជធានីភ្នំពេញដើម្បីប្តឹងឧទ្ធរ
មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាធ្លាប់បានចេញរបាយការណ៍រកឃើញថាសំណុំរឿងខ្លះបានអូសបន្លាយអស់រយៈពេលជាច្រើនឆ្នាំមិនត្រូវបានសាលាឧទ្ធរណ៍យកមកជំនុំជម្រះនោះទេករណីខ្លះទៀតឃុំខ្លួនជនសង្ស័យលើសនីតិវិធីដោយសារតែសាលាដំបងនិងសាលាឧទ្ធរណ៍មានសំណុំរឿងច្រើនពេកបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និង VTV អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី